ជំរាបសួរអំពូមីងនេះបងប្រុសហ៎គាត់យកអឺកាបូបយកសភៅឲ្យក្មេងៗឲ្យបងស្រីបងសុំចូលមួយមកអរគុណឲ្យបងប្រុសមួយនេះអរគុណច្រើនបងអើយ បាទ អរគុណណា បាទអរគុណ អរគុណបង fan Facebook ដែរតា បាទអរគុណបងអត់មិញគេងលក់ឥឡូវគាត់យកមកឡើងមកគូតឡានអញ្ចឹងកូនសិស្សគ្រូធីត្រៀម ត្រៀមចែកនេះអរគុណបង បាទបាទបាទអរគុណ អរគុណបងណាជូនពរបងទាំង3សុខភាពល្អអាយុវែង បាទអរគុណ ហើយសំខាន់រស់ស៊ីមិនបានហើយកូនពៅមួយទៀតអូយឆ្លាតណាស់អរគុណណាស់បងអើយអរគុណទឹកចិត្តដល់ធំធេងមួយហ្នឹង តាខ្ញុំចូលចិត្ត បាទបងអរគុណនេះគាត់យកមកដល់ផ្ទះតែម្ដងគាត់ដឹងថាខ្ញុំឈឺហ៎គាត់មករកតាមរកដល់ផ្ទះគាត់បកទៅវិញមួយសាហើយឥឡូវគាត់បកមកមួយសាទៀតហើយនេះបាទអរគុណនេះទឹកចិត្តគាត់ធំធេងមែនទែនហើយអរគុណអរគុណច្រើនបងឈ្មោះអីឯនេះខ្ញុំភ្លេចឈ្មោះបងឯង ឈ្មោះចន្ទធា ចន្ទធា មានការចូលរួមពីបងអង្គនាយករងនៅខាងកំពេញពៅកំសឿងដែរ អពៅកំសឿងហ៎បងបាទនេះអរគុណអ្នកដែលឃើញវីដេអូនេះហើយជួយ share ម្នាក់មួយមកហើយអរគុណស្រឡាញ់ទឹកចិត្តគាត់មែនទែនស្រឡាញ់ត្រង់ទឹកចិត្តមានកាបូបមានខោអាវមានមានរបស់ក្មេងលេងអូច្រើនណាស់រៀបរាប់មិនអស់ទេអរគុណច្រើន